បងប្អូនអោកនេបើសិនជាក្ត្រំថ្ងៃទី25ខែកុម្ភៈឆ្នាំ2023ម្សិលមិញនេះប្រទេសរុស្ស៊ីក្រោមការដឹកនាំរបស់ប្រធានាធិបតីវ្លាឌីមៀពូទីនបានលុកលុយឆ្លៀនពីប្រទេសអ៊ុយក្រែនដោយកម្លាំងกองทัพអរយៈពេលមួយឆ្នាំកន្លងមកបងប្អូនអោកនេនៅក្នុងរយៈពេលមួយឆ្នាំនេះរុស្ស៊ីហាក់ដូចជាខំតតួបានផលប្រយោជន៍អ្វីជាដុំគំភួនពីការឆ្លៀនពីអ៊ុយក្រែនទាំងកម្ราวនោះទេចុះថាសង្គ្រាមឆ្លៀនពីសំណាក់រុស្ស៊ីទៅលើអ៊ុយក្រែននោះមានដំណើរដើមទងយ៉ាងដូចម្តេចបងប្អូនអោកនេយប់នេះខ្ញុំនឹងបកស្រាយលម្អិតជូនបងប្អូនទាំងអស់គ្នា បងប្អូននេះធ្លាប់ដឹងទេថាប្រទេសអ៊ុយក្រែនហ្នឹងគឺធ្លាប់ជាផ្នែកមួយនៃអតីតសហភាពសូវៀតនិយាយចំទៅអ៊ុយក្រែនគឺធ្លាប់ជាបងប្អូនស្នាក់នៅក្រោមដំបូលផ្ទះតែមួយដំបូលផ្ទះគឺសហភាពសូវៀតនឹងឯងបងប្អូនបងប្អូនគ្នាអញ្ចឹងនៅពេលដែលនិយាយដល់សហភាពសូវៀតបងប្អូនមកចំណុចប្រកបជាឆ្ងល់ហើយថាសហភាពសូវៀតហ្នឹងអីគេបងប្អូនបងប្អូនសហភាពសូវៀតមានឈ្មោះពេញថាសហភាពសាធារណរដ្ឋសង្គមនិយមសូវៀតជាសាអង់គ្លេសហៅថា Union of Soviet Socialist Republics ដែលជាអតីតម គំរូវិជាកុម្មុយនីសបងប្អូនទាំងអស់គ្នាហើយសហភាពសូវៀតនេះហៅគឺជាសត្រូវស៊ីសាច់ហុតឈាមរបស់សហរដ្ឋអាមេរិកតាំងតតែពីសង្គ្រាមត្រជាក់មកម្លេះបងប្អូនទាំងអស់គ្នាអញ្ចឹងវីដេអូថ្ងៃនេះខ្ញុំអត់និយាយស៊ីចម្រើនពពកជាមួយនឹងសហភាពសូវៀតទេបងប្អូនប៉ុន្តែខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនដឹងថាសហភាពសូវៀតគឺជាបੰดុំនៃរដ្ឋជាច្រើនដែលគុំគ្នាទៅคล้ายទៅជាប្រទេសមួយឈ្មោះថាសហភាពសូវៀតនឹងឯងហើយមានផ្ទៃក្រឡាប្រមាណ22លាន400,000 22,000គីឡូម៉ែត្រក្រឡា ដែលនេះរបស់សានជិប្រៀបជាមួយនឹងអាមេរិកគឺ THOM ជាងអាមេរិកជាង2ដងបងប្អូនអោកគ្នាប៉ុន្តែរហូតមកដល់ឆ្នាំ1991សហភាពសូវៀតដែលជាមហាអំណាចគុំនេះនឹងបានដួលរលំដោយសារកត្តាមួយចំនួនបងប្អូនទាំងគ្នាដែលខ្ញុំអត់ចង់ស៊ីចម្រើទេគ្រាន់តែកតាអស់នឹងពាក់ព័ន្ធជាមួយនឹងកតាសេដ្ឋកិច្ចកតានយោបាយតាកងទួបអីចឹងទៅធ្វើឲ្យមេដឹកនាំសហភាពសូវៀតទាំងមូលនោះគឺมันអាចគ្រប់គ្រងដែនដីដែលស្ថិតនៅក្រោមកំណត់របស់ខ្លួននឹងបាននេះអញ្ចឹងហើយធ្វើឲ្យបੰដារដ្ឋមួយចំនួនចាប់ផ្ដើមប្រកាស រីងរៀងខ្លួនបងប្អូនអោកនី ត្រោយពីសហភាពសូវៀតដួលរលំគឺមានយ៉ាងហោចណាស់15ប្រទេសកើតចេញពីពូជរបស់សហភាពសូវៀតហ្នឹងបងប្អូនអោកគ្នាអញ្ចឹងសួរថាប្រទេសទាំង15ហ្នឹងមានស្អីគេខ្លះទៅប្រទេសទាំង15ហ្នឹងមានដូចតទៅបងប្អូនអោកគ្នាប្រទេសទី1គឺរុស្ស៊ីបងធំគេមានទឹកដីធំជាងគេហើយខ្លាំងជាងគេលើកកំពុងយោធាបងប្អូនបន្ទាប់មកទៀតគឺមានប្រទេសអ៊ុយក្រែនបាទបន្ទាប់មកទៀតគឺមានប្រទេសបេឡារុសបន្ទាប់មកទៀតគឺមានប្រទេសអេស្តូនីបន្ទាប់មកទៀតមានប្រទេសឡេតវីាបន្ទាប់មកទៀតលីទុយានីមូលដូវាបាទហ្សកជាអាមេនីអាលចា ចានកាហ្សាក់ស្ថានអ៊ូបេគីស្ថានតូមេគីស្ថានគីជីស្ថានតាជីគីស្ថានអីចឹងទៅបងប្អូនអោកនីអញ្ចឹងបងប្អូនរាប់មឹងឃើញដល់15ហេះបងប្អូនអញ្ចឹងក្រោយពីបែកបាក់ចេញពីសហភាពសូវៀតអញ្ចឹងទៅប្រទេសទាំងអស់ហ្នឹងមានប្រទេសខ្លះដឹកនាំតាមបែបលទ្ធិប្រជាធិបតេយ្យប្រទេសខ្លះទៀតដឹកនាំតាមបែបកុម្មុយនិស្តប្រទេសខ្លះទៅរណបរុស្ស៊ីប្រទេសខ្លះទៅគឺអត់រណបរុស្ស៊ីទេបងប្អូនអោកនីអូខេនិយាយដល់អ៊ុយក្រែនវិញអ៊ុយក្រែនគឺបានប្រកាសឯករាជ្យនៅថ្ងៃទី24ខែសីហាឆ្នាំ1991បងប្អូនអោកនីអញ្ចឹងបច្ចុប្បន្នអ៊ុយក្រែនមានភូមិសាស្ត trip អឺរ៉ុបខាងកើតដែលមានផ្ទៃគិលាប្រមាណ63628គីឡូម៉ែត្រគិលាបងប្អូនអោកគ្នា តែខ្លានេះបើសិនជាគិតតើគឺធំជាងប្រទេសថៃទៀតបងប្អូនអោកគ្នាហើយមានប្រមតុលជាប់ជាមួយនឹងប្រទេសរុស្ស៊ីប្រទេសបេឡារុសប្រទេសប៉ូឡូនប្រទេសស្លូវ៉ាគីប្រទេសហុងគ្រីហើយនេះប្រទេសមុលដូវាបាទអញ្ចឹងបើសិនជានិយាយពីធំហុំទឹកដីវិញអ៊ុយក្រែនគឺជាប្រទេសដែលមានផ្ទៃដីធំលំដាប់ទី2នៅក្នុងទ្វីបអឺរ៉ុបបន្ទាប់ពីរុស្ស៊ីបងប្អូនអោកគ្នាហើយអ៊ុយក្រែនគឺមានប្រជាជនសរុបប្រមាណ41លាននាក់អញ្ចឹងសួរថាចុះហើយរ வை បានជាប្រធានាធិបតីពូទីនរបស់រុស្ស៊ីនេះចេះតែ បងប្អូនតាមពិតរឿងនេះវាមានដំណើរដើមតងចេះបងប្អូនតាំងតើពីប្រកាសឯករាជ្យនៅក្នុងឆ្នាំ1991មកប្រទេសអ៊ុយក្រែនគឺមានអ្នកនយោបាយដឹកនាំប្រទេសហ្នឹងពីរបែបអ្នកនយោបាយទីមួយគឺជាអ្នកនយោបាយដឹកនាំប្រទេសតាមបែបកាហែថាទំនោរទៅរណបរុស្ស៊ីហើយអ្នកនយោបាយមួយទៀតហ្នឹងគឺគេដឹកនាំតាមបែបទំនោរទៅកັນ ប្រចាំโลกបាទអញ្ចឹងអ្នកនយោបាយពីរនឹងតែងតែធ្វើការប្រឆាំងគ្នាទៅវិញទៅមកអញ្ចឹងខ្ញុំសូមសង្ខេបម្ដងមកដល់ឆ្នាំ2008ដែលជាឆ្នាំអង្គការ NATO អញ្ចឹងបងប្អូនមួយចំនួនដែលអត់ស្គាល់អង្គការ NATO ខ្ញុំនឹងចេញវីដេអូពីអង្គការ NATO មួយទៀតអញ្ចឹងអង្គការ NATO នឹងគឺជាអង្គការមួយដែលជាសម្ព័ន្ធមិត្តគេចងក្រងគ្នារាប់អានគ្នាទៅជាប៉តិពួកប៉សម្ព័ន្ធអញ្ចឹងណាបងប្អូនដើម្បីការពារគ្នាទៅវិញទៅមកអញ្ចឹងគេមានគោលការណ៍បស់គេខ្ញុំនឹងលំអិតទៅក្រោយអញ្ចឹងនៅក្នុងជំនួបកំពូលអង្គការ NATO នៅក្នុងឆ្នាំ but they អ៊ុយក្រែនគឺមានប្រធានាធិបតីឈ្មោះថា Victor Yushchenko បាទ Victor Yushchenko នឹងគឺគាត់ដឹកនាំប្រទេសអ៊ុយក្រែនក៏ហៅថាមានទំនោរទៅបែកប្រចាំពិភពលោកអញ្ចឹងណាបងប្អូនអោកគ្នាអញ្ចឹងនៅក្នុងឆ្នាំ2008ប្រទេសអ៊ុយក្រែនបានដាក់ស្នើសុំចូលជាសមាជិកអង្គការ NATO ប៉ុន្តែអង្គការ NATO គេអត់ទាន់ទទួលព្រមព្រៀងនេះគេមានលក្ខខណ្ឌរបស់គេដែលគេឲ្យប្រទេសអ៊ុយក្រែននឹងគឺគេហៅថាធ្វើជា action plan ឬក៏គេហៅថា nato membership action plan អញ្ចឹងនៅក្នុងនោះគេមានកលការតម្រូវអីច្រើនណាបងប្អូនអោកគ្នាហើយពេលនោះអាមេរិកដែលដឹកនាំដោយប្រធានាធិបតី조 र्ज W Bush ហ្នឹងគឺគាត់បានបង្ហាញភ្លើងខៀវថាអ៊ុយក្រែនគឺអាចចូលជាសមាជិកអង្គការ NATO បានបើសិនជាអ៊ុយក្រែនអាចបំពេញនៅលក្ខខណ្ឌដែលតម្រូវដោយអង្គការ NATO អញ្ចឹងណាបងប្អូនទាំងអស់គ្នាបាទជាងក្រោយពីប្រទេសអ៊ុយក្រែនបានដាក់ពាក្យស្នើសុំចូលជាគេហៅសមាជិក បងការណាតូនៅក្នុងឆ្នាំ2008នៅក្នុងមជ្ឈដ្ឋាននយោបាយប្រទេសអ៊ុយក្រែននាំលាប្រទាំងប្រទេសគ្នានយោបាយដែលមានទំនោរគ្រប់គ្រងរុស្ស៊ីចាប់ផ្ដើមនាំគ្នាតវ៉ាអីចឹងទៅថាហេតុអីបានជានាំអ៊ុយក្រែនទៅចូល NATO នាំឲ្យអ៊ុយក្រែននឹងទៅបែកប្រចាំលោកអីណានេះចឹងទៅនយោបាយបែបដឹកនាំបែបប្រចាំលោកគឺចង់ឲ្យអ៊ុយក្រែននឹងគឺចូលទៅបែកខាងប្រចាំលោកអភិវឌ្ឍតាមបែបលទ្ធិប្រជាធិបតេយ្យអត់ចង់រណរុស្ស៊ីអីចឹងទៅបងប្អូនអនខេម ចំណែកអេពូទីនវិញពូទីនដែលកាលនោះគាត់គឺជាប្រធានាធិបតីរបស់រុស្ស៊ីបងប្អូនអោកគ្នាគឺគាត់បាននិយាយថាអ៊ុយក្រែនគឺมันអាចខ្លាយទៅជាសមាជិករបស់អង្គការ NATO ជាដាច់ខាតបាទប៉ុន្តែអង្គការ NATO ដែលមានអាមេរិកជាបងធំនឹងគឺ គេគ្មានកលការនៅក្នុងការហាមឃាត់ប្រទេសណាមួយមិនហើយចូលជាសមាជិកអង្គការ NATO យេបងប្អូនអើយនេះពុទីនគឺមិនសុខចិត្តនោះទេបងប្អូនអើយពុទីនមុខម៉ៅខ្លាំងណាស់ពុទីនថាការដាក់បញ្ចូលអ៊ុយក្រែនទៅជាសមាជិករបស់អង្គការ NATO គឺជាការកំរាមកំហែងដល់សន្តិសុខជាតិរបស់រុស្ស៊ីអ៊ុយក្រែនមានប្រមបន្ទោលជាប់ជាមួយនឹងរុស្ស៊ីបើកាលណាអ៊ុយក្រែនខ្លាយទៅជាសមាជិករបស់អង្គការ NATO អញ្ចឹងតិចឬច្រើនបើកងកម្លាំងកងទ័ពអាវុធរបស់សមាជិកអង្គការ NATO ប្រកាសជាការដេកខិត chit prom nan russi menten dai wichaka kamreang kamhang do russi potai me dak nuam ongka nato hai nang chea ssei america ning keu គេបាននិយាយហើយថាវាគ្មានប្រទេសណាទៅចង់ឈ្លោះជាមួយរុស្ស៊ីនោះទេកុំឲ្យតែរុស្ស៊ីខ្លួនឯងនឹងទៅធ្វើបាបគេទៅវាបានហើយនឹងហ្នឹងបងប្អូននរគ្នាហើយបើមិនចង់គិតទៅវាមែនវាគ្មានប្រទេសណាចូលអង្គការ NATO ដើម្បីចង់ទៅវាយមួយរុស្ស៊ីទេព្រោះឯងរុស្ស៊ីគឺជាមហាអំណាចនុយក្លេអែរបងប្អូននរគ្នាតែដឹងកន្លែងហ្នឹងប៉ុន្តែសម្រាប់ពូទីនវិញពូទីនគឺអត់សុខចិត្តទេដរាបណាពូទីននៅកាន់អំណាចអ៊ុយក្រែនគឺនឹងមិនអាចខ្លាយទៅជាសមាជិករបស់អង្គការ NATO នោះឡើយបងប្អូននរគ្នា អ្នកដឹកនាំថ្មីនឹងមានឈ្មោះ Victor Yanukovych បាទ Victor Yanukovych នឹងគឺ Victor ដូចគ្នាតែក្រោយគឺ Yanukovych បាទមុនគឺ Victor Yushchenko អញ្ចឹង Victor Yanukovych នឹងគឺគាត់គឺជាមេដឹកនាំអ៊ុយក្រែនដែលរណាប់ទៅរុស្ស៊ីបងប្អូនអោកគ្នានៅក្នុងឆ្នាំ2013បាទដោយសារតែ Victor Yanukovych នឹងគឺបានបដិសេធមិនចោះសន្ធិសញ្ញាកិច្ចព្រមព្រៀង European Union Ukraine Association Agreement ដែលជាកិច្ចព្រមព្រៀង អីម្យ៉ាងដែលអ៊ុយក្រែនហ្នឹងគឺមានតំណាក់តំណងជាមួយនឹងសហភាពអឺរ៉ុបអញ្ចឹងណាបងប្អូនអោកគ្នាមានតំណាក់តំណងតាំងពីនយោបាយតាំងពីការទូតតាំងពីសេដ្ឋកិច្ចអីអីចឹងទៅអញ្ចឹងប្រធាននាយដ្ឋបតីអ៊ុយក្រែន Victor Yanukovych ហ្នឹងគាត់បានបដិសេធពួកគាត់ចង់គេហៅថាលួងលោមរុស្ស៊ីអញ្ចឹងណារណររបស់រុស្ស៊ីអត់ចង់ឲ្យរុស្ស៊ីហ្នឹងមិនសុបាយចិត្តអីចឹងទៅប្រជាជននាំគ្នាផ្ទុះការតវ៉ាបងប្អូនអោកគ្នាអញ្ចឹងការផ្ទុះការតវ៉ានៅក្នុងឆ្នាំ2013ហ្នឹង ទូការតវ៉ាដើម្បីទម្លាក់ប្រធានាធិបតីអ៊ុយក្រែន Victor Yanukovych នឹងតែម្ដងហើយពេលហ្នឹងគឺមានការបង្ក្រាបធ្ុសឲ្យប្រជាជនអ៊ុយក្រែននឹងបាត់បង់ជីវិតច្រើនរយអ្នកដែរអញ្ចឹងហ៎ហើយពេលហ្នឹងគឺ Victor Yanukovych នឹងបានភៀសខ្លួនទៅរុស្ស៊ីបាត់ទៅក្រឡេកមកឆ្នាំ2014អ៊ុយក្រែនគឺមានប្រធានាធិបតីថ្មីមួយរូបទៀតឈ្មោះថា Petro Poroshenko បាទ Petro Poroshenko នឹងគឺជាអ្នកនយោបាយមួយរូបដែលនិយាយទៅគាត់មានទំនោរទៅបែកខាងប្រចាំមលោកដែរ ប៉ុន្តែនៅក្នុងឆ្នាំ2014ហ្នឹងគឺរុស្ស៊ីចាប់ដាក់សកាត់កអ៊ុយក្រែនមែនតែនហើយបងប្អូនអោកគ្នាអញ្ចឹងនៅក្នុងឆ្នាំ2014ហ្នឹងឯងបងប្អូនទាំងអស់គ្នាដែររុស្ស៊ីបាទប្រធានាធិបតីពូទីនហ្នឹងគឺបានកាត់យកដែនដីគ្រីមៀដែនដីគ្រីមៀហ្នឹងគឺជាប្រភេទគេហៅថាអุปត្វីបបងប្អូនដែរវាជាដែនកោះបាទដែនកោះជាប់ជាមួយនឹងអ៊ុយក្រែនដែលជាទឹកដីអ៊ុយក្រែនហ្នឹងរុស្ស៊ីហ្នឹងគឺ បានប្រកាសបាទកាត់យកដែនដីគ្រីមៀនឹងយកមកធ្វើជាទឹកដីខ្លួនដោយខុសច្បាប់អញ្ចឹងគាត់បានបញ្ជូនទព្វបញ្ជូនប៉ពួកដែឋិតនៅចំណោះឲ្យរដ្ឋាភិបាលរុស្ស៊ីនឹងគឺទៅកាន់ដឹកនាំរដ្ឋាភិបាលរបស់គ្រីមៀនឹងតែម្ដងហើយប្រឆោជើងកងទព្វនឹងហ្នឹងទៀតអញ្ចឹងពេលហ្នឹងគឺអ៊ុយក្រែនអត់ហ៊ានក្អកឲ្យហើយពិភពលោកបានក្រុមតាមតាមថ្កោលទោសតែគ្មានអ្នកណាគេហ៊ានក្អកមួយរុស្ស៊ីបងប្អូនអោកគ្នាអញ្ចឹងដែនដីគ្រីមៀនឹងគឺមានទំហំផ្ទៃកាលាធំណាបង កងគឺចិត្តស្មានិង3ដងនៃខេត្តកោះកងបងប្អូនអរគុណ អញ្ចឹងរុស្ស៊ីក្រោមការដឹកនាំរបស់ពូទីនបាននិយាយថារុស្ស៊ីគឺត្រូវតែកាត់យកទឹកដីក្រីមៀនឹងយកមកស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្លួនដោយមូលហេតុថានៅក្នុងទឹកដីក្រីមៀនឹងគឺសិតតែជាប្រជាជនរុស្ស៊ីហើយរុស្ស៊ីធ្វើអញ្ចឹងគឺដើម្បីការពារផលប្រយោជន៍របស់ជាតិសាសន៍រុស្សីអញ្ចឹងណាបងប្អូនអោកគ្នាអញ្ចឹងកន្លែងនេះបងប្អូនអាចជួយគិតគ្នាតែមើលថាបើសិនជាប្រទេសមួយអោយតាមានប្រជាជនជាតិសាសន៍ខ្លួនឯងនៅលើទឹកដីរបស់ប្រទេសមួយទៀតហើយទៅឆ្លៀនពៀនយកទឹកដីហ្នឹងឲ្យព្រោះ ມັນពិភពលោកມັນចលាចលងប់ហីបងប្អូនអត់គ្នាគិតមើលទាំងអស់គ្នាមើលប្រទេសមួយមានផណត់កំណត់តែអញ្ចឹងចុះប្រជាជនខ្លួនឯងទៅដឹងនៅប្រទេសណាអូទៅកាត់ទឹកដីប្រទេសហ្នឹងយកហ្មងតែអញ្ចឹងអញ្ចឹងអ ாங்க ដល់ខ្លួនឯងមានម្លែកអ ாங்க ដល់ខ្លួនឯងធំដើរកាត់យកទឹកដីគេប្រេះប្រដាអញ្ចឹងហ្មងឯងក៏មិន Okay អញ្ចឹងរំលងមកដល់ឆ្នាំ2019គឺជាឆ្នាំដែលប្រធានាធិបតីថ្មីឡើងកាន់អាណាចក្រ Volodymyr Zelensky ដែលគេស្គាល់ថាជាអតីតតារាភាពយន្តកំ plaign របស់អ៊ុយក្រែនបងប្អូនអោកនគ្នា Volodymyr Zelensky នឹងគឺតំបង មិនតាន់មាននរណាគេឲ្យតម្លៃអីណានណានទេបងប្អូនអោកគ្នាគាត់ជොបឆ្នោតដោយសារតែគាត់មានប្រជាប្រិយភាពនៅក្នុងការធ្វើយុទ្ធនាការខូសនាបោះឆ្នោតប៉ុន្តែលូដេមីសាលែនស្គីនឹងបានធ្វើកម្ណែតម្រង់ជាច្រើននៅពេលដែរបានចោលការនំណាចគាត់បានបង្ក្រាបអង្គពេលពុករលួយហើយជាពិសេសបង្ក្រាបប៉ះចំខ្សែរយៈរបស់ពូទីនមិត្តចិត្តដិតរបស់ពូទីនទៀតបងប្អូនអោកគ្នាសម្រាប់លោកពូទីនលោកបានធ្លាប់បង្ហើបមកថាអ៊ុយក្រែននិងរុស្ស៊ីគឺមនុស្សតែមួយគាត់និយាយយ៉ាងណា ហើយពូទីនមិនសบายចិត្តនោះទេ នៅពេលណាដែលអ៊ុយក្រែននឹងមានការទទួលស្គាល់ដែលមានដំណោតដឹកនាំប្រទេសទៅតាមបែបប្រចាំលោកប៉ុន្តែមានការទទួលស្គាល់អ៊ុយក្រែននៅណោះវិញដោយសារតែរុស្ស៊ីចេះតែអ៊ីចឹងចេះតែហោទឹកមាត់ចេះតែសក្ដិ្ដ្ធ្មេញចង់លេបគេទាំងរੂចអ៊ីចឹងហើយតើបមេដឹកនាំអ៊ុយក្រែនចេះតែចង់ឲ្យអ៊ុយក្រែននឹងក្លាយទៅជាសមាជិកអង្គការ NATO កាន់តែលឿនកាន់តែល្អពីព្រោះអីអ៊ុយក្រែនដឹងខ្លួនឯងថាខ្លួនឯងមិនអាចតុបតលជាមួយនឹងរុស្ស៊ីបានទេបើមិនជារុស្ស៊ីវាយគឺប្រកាសជាបានហើយរុស្ស៊ីឯណោះដោយសារតែឃើញអំពីដំណោតរបស់លោកប្រធានាធិបតី Vladimir Zelensky នឹងដូចជាមិនស្រលទេប៉ះនឹងដូចជាចង់ចូលទៅអង្គការ NATO ទីរៃនៅចុងឆ្នាំ2021រុស្ស៊ីចាប់ផ្ដើមបញ្ជូនកងទ័ពបាទទៅព្រំដែនខាងលិចរបស់អ៊ុយក្រែននឹងបងប្អូនអោកគ្នាហើយធ្វើឲ្យមជ្ឈដ្ឋានអន្តរជាតិនឹងមានការប្រួយបារម្ភខ្លាំងហ่ะហើយគេគិតថារុស្ស៊ីនឹងអាចស្រួលទេអូខេក្រោយបញ្ជូនទ័ព ទៅក្បែរប្រមដែនអ៊ុយក្រែនហើយរហូតមកដល់ថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ឆ្នាំមុនបងប្អូនអោកគ្នារុស្ស៊ីក្រោមការបញ្ជាផ្ទាល់ដោយលោកវ្លាឌីមៀពូទីននឹងបានបញ្ជូនកងទ័ពរវល់ខ្សែអ្នករត់ក្រោះរាប់ពាន់គ្រឿងចូលទៅវីយលុកយកអ៊ុយក្រែនមកតម្ហឹងតែម្ដងដោយសេចក្តីរំពឹងថាអ៊ុយក្រែនវាយតែមួយថ្ងៃពីរថ្ងៃស៊ីផយនឹងដួលហើយអញ្ចឹងបងប្អូនគោលំណងរបស់គាត់គឺគាត់ចង់បញ្ជូនកងទ័ពវាយចូលដល់ទីក្រុងគៀវដើម្បីផ្តួលរលំរដ្ឋថៃបាលឲ្យរដ្ឋថៃប បតបប្រដ្ឋាបាល់ថ្មីមួយដែលរណបរុស្ស៊ីសំណុករុស្ស៊ីពជាក្បាលអីចឹងទៅផ្ទុយតែវិញបាទការដឹករបស់លោកប្រធាននាយទេបដៃពូទីនគឺខុសទាំងស្រុងតែម្ដងបងប្អូនអោកគ្នារុស្ស៊ីបានប្រើប្រាស់កម្លាំងទប់គ្រប់មជ្ឈបាយទាំងផ្លូវគោកផ្លូវទឹកផ្លូវអាកាសបងប្អូនអោកគ្នាអ៊ុយក្រែនដែលដឹកនាំដោយលោកវ៉ាឡូដេមៀសាលែនស្គីហើយដែលខំមិននានានិកស្មានថាលោកហ៊ានតតាំងជាមួយនឹងពូទីនបងប្អូនអោកគ្នាលោកបានបង្ហាញពីវីរភាពភាពក្លាហាននៅក្នុងការដឹកនាំកងទ័ព អត់ម no ានរដ្ឋភៀសខ្លួនចៅប្រទេសទេបងប្អូនអនគ្នាចុះនៅណាមិនខ្លាចបងប្អូនអនគ្នាຄວនប្រើໄວសន្ធប់យកតែម្ដងទាំងផ្លូវគោកផ្លូវអាកាស ព្រះទីនធាប្តីដែលគេហៅថាជិតកំសាកប្រកបជារដ្ឋចោលស្រុកហើយពួកឯងខ្លាចស្លាប់បងប្អូននរគ្នាខ្លាចគេចាប់ប៉ុន្តែសាលែនស្គីអត់ទេសាលែនស្គីគឺនៅនៅនឹងឲ្យថត់ទូរស័ព្ទបង្ហាញទៅប្រជាជនអ៊ុយក្រែនទាំងមូលថាខ្ញុំនៅនឹងមេតបនៅនឹងបាទយុវរដ្ឋត្រីនៅនឹងរដ្ឋត្រីក្នុងការពាជិតនៅនឹងពួកយើងអត់ចាញ់តាណាទាំងអស់ពួកយើងនៅតតាំងជាមួយនឹងរុស្ស៊ីប្រជាជនអ៊ុយក្រែនរាប់លានអ្នកចាប់ដើមនាំគ្នាចលាខ្លួនភ័យរត់ទៅសកេអីទាំងទៅរត់ទៅប៉ូឡូញរត់អីទាំង បាទគ្រប់គ្រងប្រធាននីតិបត័យគណៈកងទ័ពចាប់បដោស្លាប់បដោស្លាប់ដើម្បីវី قوم ឲ្យកងតបរុស្ស៊ីចូលបានចូលគឺអត់ចូលដល់ទីក្រុង Kiev ដើម្បីបំផាក់រដ្ឋាភិបាលនេះបងប្អូនអោកគ្នាអញ្ចឹងលុកលួយបានរយៈពេល7ខែបងប្អូនអោកគ្នាប្រធានថាបដិពូទីនដោយសារតែទៅមុខអំរួចក៏បានដកទបថយសិនដើម្បីមកពិចារណាសិនថាទៅទៅធ្វើមិនទៀតបងប្អូនអោកគ្នាបាទដកកងតបចេញមែនប៉ុន្តែពូទីនបានប្រកាសបាទផ្ដាច់យកតំបន់4របស់អ៊ុយក្រែនសុទ្ធតែជាក្រុងឲ្យខេត្តរបស់អ៊ុយក្រែនបងប្អូនអោកគ្នា4ហ្នឹងគឺតំបន់ Donet Luhansk Kherson ហើយ Zaporizha ដែលសឹកសាំងដែលជាខេតក្រុងរបស់អ៊ុយក្រានកាត់បចូលទៅរុស្ស៊ីទីនេះគឺដើរកាត់យកកាត់យកឲ្យតែមានកងតបគាត់នៅនឹងហ្នឹងគឺគាត់កាត់យកចឹងទៅរហូតមកដល់ក្នុងខែតុលាឆ្នាំ2022ឆ្នាំមុនហ្នឹងបងប្អូនខែ10ហ្នឹងគឺស្ពានឆ្លងសមុទ្រប្រវែង720គីឡូម៉ែត្រភ្ជាប់ពីរុស្ស៊ីចូលទៅតំបន់កោះគ្រីមៀហ្នឹងគឺត្រូវបានបំផ្ុះក្របបែកបាទអញ្ចឹងបំផ្ុះក្របបែកគឺអត់ អលមេនណាគេចាញ់មុខបងហើយនេះប៉ុន្តែរុស្ស៊ីបានចោតកងតពអ៊ុយក្រែនថាកងតពអ៊ុយក្រែននឹងគឺជាពួកភេរវកកបផ្ដុះស្ពានបំផ្ុះស្ពានហើយខូចខាតអីចឹងទៅបន្ទាប់ពេលហ្នឹងគឺគាត់ខឹងណាបងប្អូនអោកនេះរុស្ស៊ីខឹងខ្លាំងណាគឺចាប់ដាំវាយលុកចោអ៊ុយក្រែនម្ដងទៀតប្រើមីស៊ីលបាញ់ទៅអត់ខ្វល់លឿងផ្ទះប្រជាជនអត់ខ្វល់លឿងប្រជាជនស៊ីវិលគឺបាញ់សម្លាប់យកហ្មងញ៉ៃចំនោះគឺបាញ់ចំណាចំហ្នឹងទៅបាទ ハイプレធានាថាបដិពុតិទីនគឺធ្លាប់បានគំរាមទៀតបងប្អូនអោកនេគំរាមថានឹងប្រើក្របបៃណូក្លែបើសិនជាអ៊ុយក្រែនហ៊ានវាយអ៊ុយក្រែននឹងធ្វើឲ្យមានការកាហានការគំរាមគំហែងដល់ទឹកដីរុស្ស៊ីអ៊ីចឹងណាគាត់ខ្លួនឯងគាត់កាត់យករបស់គេបានប៉ុន្តែបើសិនជាគេហ៊ានបះរបស់គាត់គឺគាត់ប្រើក្របបៃណូក្លែទៅពេលអ៊ីចឹងទៅធ្វើឲ្យប្រធានាធិបតីโจបៃដិនដែលជាប្រធានាធិបតីរបស់សហរដ្ឋអាមេរិកនឹងបានពមៀនទៅលោកប្រធានាធិបតីពុទីនថាកុំសម្ប័យតែគិតបាទកុំគិត រឿងគិតថាប្រើក្របបៃនូក្លេអ៊ែរហ្នឹងបើសិនជារុស្ស៊ីហ៊ានធ្វើបែបហ្នឹងមែនរុស្ស៊ីក៏មិនរួចខ្លួននោះដែរបងប្អូនអោកគ្នានិយាយចំរឿងហ្នឹងគឺគ្មាននរណាគេចង់ឲ្យទៅដល់ទេអញ្ចឹងដោយសារឃើញអំពីភាពកលលឿនរបស់រុស្ស៊ី ហើយនឹងភាពតស៊ូរបស់អ៊ុយក្រែនបណ្ដាប្រទេសមហាអំណាចនៅសហភាពអឺរ៉ុបបានស្ម័គ្រចិត្តជួយជ្រុំជ្រែងបាទអ៊ុយក្រែនដើម្បីតតាំងជាមួយនឹងរុស្ស៊ីជ្រុំចែងតាំងពីថាវិការរាប់ពាន់លានដុល្លារបងប្អូនអោកគ្នាជួយតាំងពីអាវុធបាទជួយតាំងពីស្បៀងបាទជួយតាំងពីការហ្វឹកហាត់កងទ័ពអីចុះទៅអញ្ចឹងធ្វើឲ្យអ៊ុយក្រែនហ្នឹងអាចវាយបណ្ដិងទប់ ទល់ជាមួយនឹងកងទ័ពរុស្ស៊ីបាននិយាយចំទៅគេជួយគឺគេជួយចង់ឲ្យកងទ័ពអ៊ុយក្រែនហ្នឹងវាយបណ្ដឹងកងទ័ពរុស្ស៊ីឲ្យចូលទៅរុស្ស៊ីវិញបងប្អូនអោកនេដឹងទេថាមុនពេលដែលរុស្ស៊ីវាយអ៊ុយក្រែនហ្នឹងបណ្ដាប្រទេសនៅក្នុងសហភាពអឺរ៉ុបគឺចាប់ផ្ដើមប្រេះស្រាំគឺធ្វើអីអត់សូវស្រុះគ្នាទេអញ្ចឹងបងប្អូនដឹងហើយថាប្រទេសអង់គ្លេសគឺបានចាកចេញពីសហភាពអឺរ៉ុបទៀតអញ្ចឹងវាបានបង្ហាញថានៅក្នុងសហគមន៍អឺរ៉ុបហ្នឹងគឺប្រទេសចាប់ផ្ដើមមានការបแตกបែកមានការមិនសូវសាមគ្គីគ្នាមួយទៀតបងប្អូនអោកនេដឹងអង្គការ NATO ក៏អត់សូវសាមគ្គីគ្នាដែរការពីមុន អង្គការ NATO កាពីចំនួនប្រទេសនេតបតីដូណារត្រាំជាប្រទេសនេតបតីបូសាររ៉រអាមេរិកគឺគាត់បានកាត់បន្ថយប្រាក់ចំណូលហើយគាត់ អត់សូវរួមរោមជាមួយនឹងអង្គការ NATO នឹងទេប៉ុន្តែនៅពេលដែលរុស្ស៊ីវាយយកអ៊ុយក្រែនណាបណ្ដាប្រទេសដែលជាសមាជិករបស់អង្គការ NATO ចាប់ផ្ដើមពោតដៃគ្នាវិញម្ដងបងប្អូនអោកគ្នាចាប់ផ្ដើមទទួលស្គាល់ថាអូអង្គការ NATO គឺពិតជាមានសារៈសំខាន់អាមេរិកពិតជាមានសារៈសំខាន់កតានឹងហើយទៅកាលពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2023កន្លងតើនឹងលោកប្រធានាធិបតីโจបៃដិនដែលជាប្រធានាធិបតីសហរដ្ឋអាមេរិកបានធ្វើដំណើរចូលទៅក្នុងទឹកដីអ៊ុយក្រែនដោយសង្កត់បងប្អូនអោកគ្នា ព្រមដំណើរចូលទៅអ៊ុយក្រែនដើម្បីទៅសួរសុកទុកលោកប្រធានាធិបតី Zelensky ហើយដើម្បីបញ្បង្ហាញឲ្យរុស្ស៊ីឃើញថាអាមេរិកមិនបោះបង់អង្គការ NATO អង្គការ NATO មិនបោះបង់អ៊ុយក្រែននោះឡើយបងប្អូនអ្នកទាំងអស់គ្នាអាចឃើញវីដេអូហ្នឹងហើយគឺថាขณะពេលដែលលោកប្រធានាធិបតី Joe Biden ដើរអមជាមួយនឹងលោកប្រធានាធិបតី Zelensky ពេលនោះខ្សែរនៅក្នុងទីក្រុង Kyiv ក៏ពងមិនលឺឡើងហើយខ្សែរហ្នឹងស្រែកដើម្បីបង្ហាញថាអាចនឹងមានការវិបហាណាមួយពីរុស្ស៊ីអញ្ចឹងបងប្អូនអត់គ្នា ដែរកងអង្គការរបបប្រធានាធិបតីអាមេរិកអនុញ្ញាតឲ្យប្រធានាធិបតីរបបខ្លួនចូលទៅក្នុងប្រទេសមួយដែលកំពុងតែទទួលបានការវិប හාර ពីសំណាក់បរទេសផ្សេងទៀតនោះវាគឺជារឿងកំរောបងប្អូនអោកនេះប៉ុន្តែលោកប្រធានាធិបតីโจ Biden ដែលជាអ្នកនយោបាយចាស់វស្សាហ្នឹងគឺគាត់ហ៊ានបង្ហាញគាត់ហ៊ានចូល ដើម្បីបង្ហាញថាកំឲ្យរុស្ស៊ីចេះតែហ៊ានហើយដើម្បីបង្ហាញថាឲ្យសមាជិកសម្ព័ន្ធមិត្តអង្គការ NATO ទាំងអស់នឹងរួបរងគ្នាឡើងដើម្បីតទល់ជាមួយនឹងរុស្ស៊ីអញ្ចឹងបងប្អូនអោកគ្នាដឹងទេថាការឈ្លានពានរបស់រុស្ស៊ីទៅលើអ៊ុយក្រែនហ្នឹងបានធ្វើឲ្យពិភពលោកតក់ស្លុតទាំងមាត់និយាយឲ្យច្បាស់ទេបងប្អូនអោកគ្នានិយាយมันចេញត្រង់ថារុស្ស៊ីគឺជាប្រទេសធំជាងគេនៅលើโลกរុស្ស៊ីក៏ជាមហាអំណាចយោធាប៉ុន្តែរុស្ស៊ី បៃតងអាងខ្លួនធំអាងខ្លួនខ្លាំងទៅរំលោភបំពេញអ្នកជាតិខារុស្ស៊ីបាក់មុខខ្លាំងណាបងប្អូនអនគ្នាបាក់មុខខ្លាំងនៅលើឆាកអន្តរជាតិពលគឺក្រៅពីប្រទេសដែលទទួលផលប្រយោជន៍ពីរុស្ស៊ីគឺគ្មានណណាគេចង់រាប់រុករុស្ស៊ីទៀតនោះទេបងប្អូនអនគ្នារហូតមកដល់ពេលនេះបងប្អូនអនគ្នាតាមប្របាយការរបស់អង្គការសហជាតិយ៉ាងហោចណាស់ប្រជាជនស៊ីវិលរបស់អ៊ុយក្រែនប្រមាណជាង8000000នាក់បានបាត់បង់ជីវិតប្រជាជនប្រមាណ7.5សែននាក់បានចម្លៀសភៀសខ្លួនចេញពីប្រទេស សង្គ្រាមនឹងបានធ្វើឲ្យសហភាពអឺរ៉ុបទាំងមូលពិភពលោកទាំងមូលជួបវិបត្តិខ្វះស្បៀងអាហារដោយសារអ៊ុយក្រែនគឺជាច ingular ក្នុងក្របធនយាចិត្តនិងជាច ingular គោលបង្កងវត្ថុធានាដើម្បីផលិតនំប៉័ងនំប៉័ងតែជាអាហារដ៏ប្រពេញនិយមនៅក្នុងបណ្ដាប្រទេសនៅក្នុងអឺរ៉ុបនឹងឯងរហូតមកដល់ថ្ងៃដែលខ្ញុំបច្ចេកវីដេអូនេះគឺពុំតាន់មានតំណែងប្រកាសណាមួយដែលនិយាយអំពីចំនួនកងទ័ពដែលបានបាត់បង់ជីវិតនោះទេទាំងរុស្ស៊ីទាំងអ៊ុយក្រែនពិប្រួរអីគេព្យាយាមលាក់តំណែងហើយសញ្ញានៃការបញ្ចប់សង្គ្រាម អរត្រឹមប៉ុណ្្នឹងហើយបងប្អូនអោកនេះប៉ះសិនជិពេញចិត្តគុំផ្លិចចែកចម្លែកវីដេអូនេះទៅឲ្យមិត្តភ័ក្តិរបស់បងប្អូនទស្សនាផងអរគុណច្រើន